នណាចាចេះស្រឡាញ់គ្នាវ អញនឹងរកស៊ីអីទេអញឲ្យមន់មួយនេះ មកយកដាក់ គេនេះចាស់ហើយហើយថាចាស់ណាគេថាគេថាចាស់មិនខ្លាចងាប់ចាស់នេះខ្លាចងាប់ចោលស្រុកហើយយប់ឡើងយកសពឃើញតែចាដីក្រាមឈូសទេឈិះកង់ទៅណាមកណាឃើញមេនេះប្រហោងពោះគិតទៅរស៊ីមកជីវិតស្រាប់ទៅមានយកអីទៅតាមបានសល់ឆ្អឹងមួយចាននេះចឹងបានថាជីវិតកើតមកវាមិនដូចគ្នាទេអ្នកខ្លះក៏គាត់សំណាងកើតមកមានអ្នកខ្លះកើតមកក្រអ្នកខ្លះកើតមកសំណាងមានតាំងពីតូចរហូតដល់ចាស់នៅតែមានអ្នកខ្លះកើតមកក្រចឹងទៅដល់អាយុបច្ចុប្បន្ន30ដល់ធំឡើងអីចឹងមានគូអនាគតទៅទៅរកស៊ីមានអ្នកខ្លះក្រតាំងពីតូចក្រក្រក្រទល់អាចាស់ងាប់ក្ររហូតចឹងបានថាយើងកើតមកជាអ្នកក្រយើងកុំតូចចិត្តប៉ុន្តែយើងគួរតែតូចចិត្តពេលដែលយើងដឹងថាក្រហើយពីតូចមកមិនខំប្រឹងបាយរកស៊ីដល់ចាស់ហើយនៅតែក្រហើយតទាំងក្រដល់កូនទៀតណចឹងបានថាចាស់ខ្លះខូចចាស់ភូមិខ្ញុំនោះមានម្នាក់ពីរនាក់ខូចទៅការគេអីឃើញស្រីស្រីរំអស់ក្តង់ចូលចិត្តតាទៅគៀមគេរំលោកគេមានមែនណាចិត្តតែខ្ញុំនឹងទៅដល់សុំគេជាងអាយុចិត្តជាងអីហ្នឹងញ៉ាំលៀងសុំជ្រឿងបត់ហើយទៅបាត់ជ្រឿងសុំសាស្ត្រញអើយឆ្ងាញ់អីអាមកតិចហ្នឹងប៉ុណ្ណឹងប៉ុណ្ណឹងឆ្ងាញ់អីប៉ុណ្ណឹងគ្នាមកច្រៀងគ្នាមករំអស់កដងគ្នាការងារគ្នារាក់ចម្រៀងតាមមិនមែនជាតែអោបជាថើបណាជួនកាលមានប្តីមានកូនក៏ដែរចុះមួយថ្ងៃណាមួយសើចំប្តីប្តីជាប៉ែនឹងអាមួយបាយស្គរនៅក្រោយទៅមិនផេះមកប្រាប់បាយស្គរមិនថាបាក់ណាចាស់ខ្លះខូចឥឡូវបាត់ចៅចៅមិនដឹងទៅណាចៅនោះមានដល់ចៅទួតចៅលួតចៅលាមិនក្មេងណាជិត100ទេអាយុនេះមកហើយឃើញទេប្រាប់ហើយថាកំនៅជាមួយនឹង3នាក់នៅជាមួយរាល់ថ្ងៃហ្នឹងសិតតែចឹងឥឡូវចឹងលើកលេលខោទៀតហើយពេទ្យប្រាប់ហើយថាបើឈឺចឹងហាមលើកអីដែលធ្ងន់ធ្ងន់កុំលើកលើករបស់ដែលស្រាលស្រាលកុំធ្វើការធ្ងន់ឲ្យស្ដាប់អញបានអត់ណាហើយចេះវាឈឺចឹងហើយឲ្យវាអ៊ីវទៅអីហ៎មកតាធ្វើរឹកបើឈឺចឹងឲ្យវាអ៊ីវទៅអីវាឈឺក្បាលវាដើរកើតហើយចេះឲ្យឈឺឲ្យជាឲ្យវាអ៊ីវទៅអីខ្ញុំបាក់ជើងអូអាណាដឹងជើងអីអាកំបាំងនោះដើរកើតនៅមួយទៀតអូយឯងទៅប្រើគ្នាឈាមនៅសល់តែប្រហែលដូច7ណាតាយកកូនទៅទៅអីជំរាបសួរអើល្អមានពូជមានបោពូជពីណាគេឯងពូជត្រឹមតាណងាប់ហើយឯងរបួសធ្ងន់ឯងប្រឹងមែនអានោះឃើញឯងប្រើ3បងប្អូនឃើញហើយណាប្រើបានណាឲ្យ3អីបានហើយទៅពេលនេះអ៊ីវតែប៉ុណ្ណឹងអ៊ីវកើនអា3ប៉ុណ្ណឹង3កើនអន់អន់តែចឹងណាចង់និយាយថាប្រើបានឃើញឲ្យ3ឲ្យអ៊ីវបានហើយទៅពេលមនុស្សល្អអញ្ចឹងងាប់ទៅស្ដាយណាតាស៊ីឡានបុកម៉ូតូតាឡានបុកម៉ូតូគ្រោះថ្នាក់ចរាចរណ៍អឺបុកឯងហ្មងបុកមិនបុកខ្ញុំទេបុកអីគេបុកម៉ូតូអាចត្រូវឯងអត់ទេទៅចាយលបួងអីមើលបដាល់ងាកទៅបោកបាល់ជាងឲ្យស្រឡះចឹងចាងាកចឹងងាកឡើងត្រូវក្បាលចឹងខ្ញុំខុសពីវាហើយម៉ូតូក៏អត់បុកឡានក៏អត់បុកខុសតែ2លេខទេដែលខុសអីគេខុសលេខ5ហើយនិងលេខ0ថៃយំមិញដែលយកសពថាធ្លាក់ទៅលើផ្ទះវិឡាអើទៅចាក់ឆ្នោតចាក់5ចាញ់51ខ្ញុំឆ្ងល់ថៃមិនចាញ់51ខ្ញុំសាក់ឡើងទៅលើផ្ទះវិឡាលោតមកមើលឲ្យបាក់ជើងចឹងមើលមែនចាញ់51មែនរបូតអាជើងព្រៀងទៅណបាក់ជើងមួយទៅនោះ51ទៅនោះចាញ់51 51ទៅអើតាខ្ញុំសួរមួយតាសួរម៉ូតូឲ្យពុនណាជិះស្រួលជាង អី អអូនតាស៊ី ចាឯងមិនសួរកភីម ដឹងអីទេ ឯងសួរកភីម ដឹងហង ដឹងហង អូនតាន់គប់យូង ឯងចេះជួយចឹងបងភីមអន់ចិត្តងាប់ហើយ តាតា ប្រពន្ធស្រួលជាង ពុនស្រួលជាង ស្រួលយ៉ាងម៉េចស្រួលចង់ថាយើងនៅកំឡោះយើងពិបាកមានប្រពន្ធមកគេដឹងទឹកក្តៅទឹកត្រជាក់យើងក្អៅយើងស្លៀកបោះចោលបោះចោលពុនប្រមូលបោកបោកឆាំងបាយមកបាយឆ្អិនស្រាប់សម្លមកមានសម្លយើងផឹកស្វឹងអីឈឺអីពុនកុកខ្យល់ឲ្យវាមួយយ៉ាងចឹងដែរណា ចាចាចាពីឡើងទៅសាថ្មីម៉ូតូឲ្យពុនណាជីដល់ ដល់ពេលចឹងពេកចា ហើយចុះប៉ុណ្ណាណៃអត់មានដឹងអី ម៉ូតូជិះលឿនជាអាយ៉ាពុនយកមកមកការងាររស់នៅមួយគ្នាមិនចង់មកជិះណា គេថាពុនស្រួលជាងម៉ូតូស្រួលជិះជាង អើចឹងឯងលេងកភីមយកម៉ូតូចុះ តាខ្ញុំសួរមួយទៀត មើលអង្គុយមកអង្គុយមកឯងឈរទឹកមាត់លើក្បាលរហូត ខ្ញុំសួរមួយទៀតសួរ សួរអី រីអើយកុំយំមកឲ្យខ្ញុំទឹកភ្នែកណាគេ អើយងាប់ទៅស្ដាយហើយយ៉ាងនេះ ច្រៀងហ្នឹងហើយ ហើយហ្នឹងហើយ ណា តាស៊ីអ្នកច្រៀង ខ្ញុំហ្នឹង អើ ចុះខ្ញុំសួរមួយទៀតសួរគេឲ្យពោសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វាន អើ និព្វាននៅណា អូនិព្វានឆ្ងាយណាស់ហួរអ្នកលឿងទៀតហ៎ តាឡប់ទៅ អញក៏ទៅម្ដង ហ្នឹង ហាងលក់សាច់អាំងនិព្វាននោះអីស៊ីម្ដងទៅ អូនៅហ្នឹងទេហ្នឹង អើ អូ អូគេនេះចៅចៅមកច្រើនណាអឺទៅតា បងទៀតសួរ បង អឺ តា អូន អឺអង្គុយអង្គុយមកខាងនោះទៀតគាត់ណាសិតតែចៅចៅនេះអាប្រមាណអ្នកនេះវាមានប្រពន្ធមានអីហើយ បង អង្គុយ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  ទៀតសួរ តា ចាញ់ណានេះ ឲ្យលុយខ្ញុំ2000 អើ ឥឡូវខ្ញុំ ហើយឲ្យក្មេកឲ្យគ្រាប់អីគេបង គ្រាប់ពូជ គ្រាប់ពូជមរុំ ឥឡូវខ្ញុំមកសួរតាថាខ្ញុំត្រូវរកស៊ីអីឲ្យមានលឿនតា ហា ត្រូវរកស៊ីអីឲ្យមានលឿន ខ្ញុំគិតរកទិញកង់ឲ្យប្តីរត់ដប់ បើចេះលឿនហ្មងហ่ะ មិនតា បាំងតង់លក់សបុតហើយឯងរំស្រាតដល់ដាច់ហ្មងហើយជឿអញក៏ទៅមើលដែរនិយាយលេងទេរកស៊ីអីក៏ដោយឲ្យតែយើងមានចិត្តចង់រករកស៊ីអីក៏ដោយរកខាតរកមកមួយទៀតរកអានេះខាតប្រឹងរកទៀតកុំខ្លាច ហើយថៃថៃបានមកគោះក្បាលឯង អូមិនជើងតា ម្ល៉េះ ហើយមិនដែរនោះ ខ្ញុំមិនដឹងថាខ្ញុំរកអីដែរនោះខ្លាចខាត វាមិនដឹងរកអីនោះ កុំខ្លាចប្រឹងប្រាញរកទៅ តាលុយមានតែ2000ហើយបើយើងទិញកង់ទិញអីដូចបងខាតរត់ដប់ចុះលុបប៉ះកង់នឹងជីជីជីលេងខ្ទៀតកង់វិលមិនខាតលុយណោះងាប់ មានមានខ្ញុំមានវិធីមួយតាប៉ិនដូចពូធ្លាប់ប្រើហើយល្អដែរ អីគេ មិនអញ គាត់ដូចថាគាត់ដើរសុំមន់គេមកចិញ្ចឹម អើ ដល់ពេលមន់ធំលក់មន់ទិញជ្រូក អើ ចិញ្ចឹមជ្រូកធំលក់ជ្រូកទិញគោ ហ្នឹងអី ចិញ្ចឹមគោធំលក់គោទិញកង់ ទិញកង់មកទិញម៉ូតូអី ទិញកង់ អូទិញកង់ លក់កង់ ដល់ពេលយកកង់ទៅរកស៊ីកង់ធំលក់កង់ទិញម៉ូតូ ទិញម៉ូតូ ធំទៀតនោះ លក់ម៉ូតូទិញទៀតហ៊ូ ទិញ លក់ម៉ូតូដល់ពេលតូលក់ម៉ូតូទិញឡានរត់តាក់ស៊ី អូចំណេញហ៎ ហ្នឹងគាត់មានបានមានឡានជិះរត់ទៅផ្លូវពងសោមហ្នឹងផឹកស្រាសវឹងក្លាប់ឡានងាប់ទាំងអស់គ្នា បង អានេះខ្លាចបើសពខ្លាចគ្រប់ ខ្ញុំគ្រាន់តែលឺគាត់និយាយចឹងខ្ញុំនឹកឃើញថារកស៊ីអីចំណេញទៅបង ណាខ្ញុំនឹកឃើញ ហើយនេះកណារពុននេះកណារពុននេះ តាតាខ្ញុំទៅ កណារពុន តា ទៅ តាខ្ញុំដឹងថាលុយ2000ខ្ញុំយកទៅរកស៊ីអីចំណេញ អឺអឺអឺ តាតាសុំសួរមួយមើលតា បាទ ចង់សួរស្អីគេអឺបាញ់ឆាវ ថៃ បាញ់ឆាវហ្នឹងផ្ទះបាញ់ណាឆ្ងាញ់ជាង ផ្ទះបាញ់ឆ្ងាញ់ជាងពូ ប្រហែលផ្ទះបាញ់ឆ្ងាញ់ជាងអាស៊ីផ្ទះបាញ់មើលឆ្ងាញ់ណាស់ស៊ីគេជើង អត់តាហូម មើលមេឃរកភ្លៀងអេអូនអាមេឃរកភ្លៀងហ្នឹងអង្គុយហាមាត់ភ្លេងទូភ្លេងហាមាត់ផ្ទះបាញ់ហើយម៉ាត់មកមកប្រយ ផ្ទះបាញ់ខ្ញុំគិតទៅគិតមកនឹងរកស៊ីឲ្យមានទេបាន ទៅធ្វើតាមក្រោយទៅណាអាអូនមកយកនេះមកផងតាទៅហើយ មក បង អីទេអញអើយ អីដើរលួចឯងទៅ អញបាក់ជើងទៅ ស្មោះធ្វើអ្វីបើគង់តែបែកគ្នាទុកពេលឲ្យអូនថែគេមនុស្សដូចបងបានត្រឹមតែស្ម័គ្រស្មោះប្រាប់ទៅចង់បងទុកឱកាសឲ្យស្រី បងគិតងាយតែអូនពីរបានធ្វើបែងដងអូនរត់រស្ងួន បងមិនអាចរស់នៅជាមួយអូនបានទៀតទេ ហូមកណាបងជើមអូនមិនអាចអត់បងបានទេណាអា លើលោកនេះបើអត់អូនមានបងបើមានបងគឺអត់អូនយើងមិនអាចបែកគ្នាបានទេណា បោយក បាត់តូនគឺអញក៏ចំណាយចតយឈួតចឹង ឯងនេះតកូនខ្មៅមើលឃើញខ្មាស់កូនងាប់អ្វី អើយឯងញ៉ាយើងឥឡូវចិត្តដល់ខែប្រជុំនេះ អើចិត្តដល់ស្អីដល់ខែប្រជុំហើយនឹង ដល់ខែ ឃើញកូនមកសោះនេះ ឃើញកូនមកអើតមកមើលអីឯងអីសោះតាឲ្យប្រិចប្រិច អើបាត់ឲ្យឈឹងត្មងមិនដឹងជាពួកវានឹងណែសុកទុកយ៉ាងណាទេវ៉ៃអើយ អើយដឹងអាម៉េចអាម៉ាវាអត់មានមកអើតអីតិចសោះហ្មង អាឈៀងមិនរស់ រស់ឯងចេះបែកប្រូល អើយចឹងបានថាអី កូនពៅ អេ សួរពុកម៉ែ កូនអើ កូនឆៃ កូនក ូនឆៃបែកយូរឆែកច្រូតឆែកឆែក ប៉បញ្ញាពេករកបែកជើងពាក់មែនអើគួយអើ ពុកម៉ែ ហើយបានស្អីបញ្ញាម៉ែវ៉ៃ កូនឥឡូវរោស៊ីមានសឹងអាស្មៅមហាសទ្ធិហើយកូនទិញម៉ែ អូល្អឃើញឯកូនល្អ លោកអាយលោក មែន ទេមែនទេប៉ ទិញអីអត់ទាន់ កុំអីទិញអីផ្សេងទេតែយកមកដល់ទៅផ្ទះឡានទិញអីចិត្តបានណាលោកអើយមកទិញសិតតែនំប៉័ងកូនសុកចិត្តទុកលុយជូនម៉ែឲ្យម៉ែចង់ហូបអីម៉ែទៅផ្សារទៅបាទ អើឃើញកូន អូន អឺអូនអូន អាគ្រឿនកូន អាគ្រឿន អាគ្រឿនកូន ទៅគិតអីអត់ចេញសោះហ្មង អង្គុយលេងកូន ខ្មាញ់ហ្មងម៉ែមើល ប្រហែលឆ្នាំដែរឃើញមកអើតឪសោះ បាទរដូវកាលចិត្តប្រជុំអញ្ចឹងអាលុយ2000ដែលឪចែកឲ្យហ្នឹង អឺមកយ៉ាងកូន ហើយនៅសល់សល់ប្រពន្ធពីរបាច់ហ្នឹងទេ អស់ ចឹងកូន អីគេ ទេចែកអស់ លុយ2000ចែកខ្ទេចខ្លាញ់ ខ្លាច់ខាតខ្លាច់ខាត អូតា អើអើ អូ អឺ អេ អើមកលេងស្រុកអើមួយឆ្នាំហើយនេះ អត់បែកជើងហ៎ យ៉ាឥឡូវមានគាត់បោ ដឹងមើលស្អីកូន ហើយថៃបានមាន ខ្ញុំរកស៊ីខ្ញុំយកលុយ2000 អីចុះបាច់ហើយអាសម្រាម នេះតាំងពីស៊ីផ្ទះបាញ់មកក្ររហូត ថ្ងៃនេះមួយពីរ តាដឹងតាំងពីមុនតាប្រាប់អត់ជឿយើងត្រូវប្រឹងរកស៊ីយើងកុំខ្លាចឲ្យតាការខ្លាចរត់ចូលឡាននេះខ្លាចបើកមុខរបរបើកអាជីវកម្មកុំខ្លាចធ្វើទៅបើថាអានឹងខាតធ្វើមួយទៀតចៅឯងគិតអត់មកខាតទិញឡានជិះខ្លាចក្លាប់ទិញម៉ូតូជិះខ្លាចងាប់រកស៊ីអីកើតឥឡូវចឹងតែមើលគេមើលបងអញ្ចឹងណា ដោយសារខ្ញុំហ៊ានហ្នឹង បាទនេះហ៊ាននេះខ្លាចចឹងអញ្ចឹង ចាញ់ទាំងប្តីទាំងប្រពន្ធតែឯងមើល ឥឡូវអត់តូនហួសពេលលេក្រោកឈរឡើងប្រឹងបាយរកស៊ីបន្តទៀតបាទ អើ បាទអរគុណច្រើនបាទរឿងខ្លីៗស្រមត់ចប់រមឆ្កងសូមមេត្តាកន្ទេបន្ទោសប្រាំសូមអរគុណបាទ បាទសូមថ្លែងអំណរគុណចំពោះក្រុម Compliance CTN បានបង្កបរិយាកាសសប្បាយរីករាយបាទជូនទៅដល់ប្រិយមិត្តទស្សនិកជនផងដែរ។